នេះគឺជាទិដ្ឋភាពដែលត្រូវធ្វើដំណើរឆ្ពោះទៅកាន់វត្តចិញ្ចាញរស្មីហៅថាវត្តចិញ្ចាញស្ថិតនៅក្នុងឃុំអំពៅព្រៃស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1113នេះបយោងតាមសិភើស្ថិតិរបស់ក្រសួងធម្មការនិងសាសនាកាលពីឆ្នាំ2018បាទហើយទិដ្ឋភាពនេះគឺបានចុះទៅថតក្នុងឱកាសដែលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងថ្ងៃទី3បានន័យថាថ្ងៃបង្ហើយគឺជាថ្ងៃដែលត្រូវស្រង់ព្រះបាទក្នុងបរិវេណនៃទីធ្លានេះគឺមានតួឧបដ្ឋានសាលាហើយនឹងតួព្រះវិហារមួយក្រៅពីហ្នឹងមានដើមឈើកុដិសាលាឆាន់អីជាដើមផ្សេងៗអញ្ចឹងណាបាទឃើញថាថតទិដ្ឋភាពនៅពេលនេះមានពុទ្ធបរិស័ទបានចូលមកក្នុងវត្តដើម្បីអបអរពិធីបុណ្យចូលឆ្នាំថ្មីគឺអត់បានមានទេដោយសារតែពេលព្រឹកពេលល្ងាចទើបមានពុទ្ធបរិស័ទអញ្ជើញមកលេងតាមវត្តអារាមបាទឃើញថាទិដ្ឋភាពថ្មនេះគឺមេឃក្តៅខ្លាំងហើយទេសភាពនឹងក៏មានការហួតហែងទៅតាមនឹងដែរទៅបាទតាមព្រះចៅអធិការវត្តបានឲ្យដឹងថាព្រះអង្គមិនឲ្យមានការសាងសង់អ្វីច្រើននោះទេទុកឲ្យទីធ្លាហ្នឹងស្រឡះល្អចឹងទៅហើយបើមានពុទ្ធបរិស័ទសុំធ្វើម៉ងដាក់ជាចៃដីអីចឹងទៅក៏ឲ្យដែរប៉ុន្តែមានកន្លែងកំណត់ហើយព្រះអង្គចង់រក្សាវត្តអារាមហ្នឹងឲ្យមានទីធ្លាស្រឡះល្អហើយសុខចិត្តសាងនៅកន្លែងទុកសម្រាប់សិក្សារៀនសូត្រហើយនឹងទីធ្លាសម្រាប់ធ្វើសក្ការៈបូជាហើយនឹងធ្វើព្រះចេតិយដ៏ធំមួយសល់ដីអាចនឹងដាំដើមឈើតែម្ដងបាទព្រះអង្គចៅអធិការវត្តបានមានសង្ឃដីកាថាអត់ចង់ឲ្យមានចេតិយច្រើននោះទេពីព្រោះថាចេតិយនឹងធ្វើឲ្យជាទៀតចឹងណាតែព្រះអង្គចង់ធ្វើយ៉ាងម៉េចឲ្យមានកន្លែងនឹងមានការសិក្សារៀនសូត្រឲ្យបានច្រើនជាងបាទបៃនីចិត្តខ្មែរយើងគឺប្រមាយប្រមូលពុទ្ធបរិស័ទឲ្យចូលមកលេងនៅឯវត្តអារាមចំណែកឯប្របៃនីនៅប្រទេសភូមាគឺអត់ចឹងទេទុយពីគ្នាបើបនប្របៃនីគឺមិនប្រព្រឹត្តនៅក្នុងវត្តអារាមនោះទេបាទហើយបើបនសាសនាទៅមានការទទួលរៀបចំពុទ្ធបរិស័ទនេះខ្ញុំនិយាយអំពីប្របៃនីនៅក្នុងប្រទេសភូមាដែលប្រសង់អង្គខ្លះបានទៅសិក្សារៀនសូត្របានប្រាប់ខ្ញុំថាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់ភូមិនឹងតាមវត្តអារាមមិនធ្វើការតុបតែងលម្អវត្តអារាមទទួលពុទ្ធបរិស័ទនោះទេបើចូលឆ្នាំគឺភូមិឃុំតាមស្រុកនឹងរៀបចំតាមខ្លួនឯងនឹងទៅចំណែកឯវត្តអារាមពុទ្ធសាសនាគឺមិនបានទទួលរៀបចំអបអរនៃពិធីបុណ្យនឹងទេបាទនេះគឺខ្ញុំនិយាយអំពីទំនៀមទម្លាប់នៅក្នុងប្រទេសភូមា